តែណាគេកូនបកែឈឺកើតមកឈឺឈឺមិនឈប់អ្នកខ្លះធ្វើខ្សែកខ្សែកថាឡើងពាក់ចង់បាក់កកូនតូចហើយក៏ប៉ុន្តែកូននឹងនៅតែឈឺឈឺមិនឈប់សោះមកម្នេះខ្ញុំប្រាប់មិនបាច់ធ្វើខ្សែកខ្សែកថាអីច្រើនទេនាំមកពាក់ទៅនាំតែប្រតិកម្មកអាចទៅជារលាកករលាកអីទេឬក៏ចាស់ផ្ដើមហៅថារើសកូនអ្នករើសកូនកូនកើតមកគឺឈឺហ្មងមិនសូវគង់ទេកូនអ្នកខ្លះស្មាទោសដល់ស្លាប់ទៀតក៏មានដែរនេះដូងនេះខ្លាំងជាងខ្សែកខ្សែកថាខ្សែអីទៀត100%ហ្មងព្រោះខ្ញុំហ្នឹងអ្នកពាក់អានឹងតជំនាន់ជីតាខ្ញុំគឺជាគ្រូហើយប្រាប់ដល់ឪពុកខ្ញុំពាក់តាំងពីជំនាន់ចែខ្ញុំរហូតដល់ប្អូនពៅខ្ញុំក៏ប៉ុន្តែវាប្រកែបានតែ7ដងឯណាមានន័យថា7កូនឯងបើមានកូនពាក់ប្រកែត្រឹមតែ7 7ទី7ទេតែដល់ទី8លែងប្រកែហើយហើយដូងនេះគេយកមកធ្វើម៉េចអ្នកនរគ្នាខ្ញុំប្រាប់ងាយងាយទេมันពិបាកទេកាប់វាសក់ហ្នឹងហើយកាប់វាសក់វាឲ្យស្អាតហើយមកយកវាមកនេះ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 ឃើញទេអ្នកនរគ្នាឃើញឃើញមុខស្វាឯនេះមុខស្វាហ្នឹងឯងអាមុខស្វាហ្នឹងគឺគេយកអាមុខស្វាហ្នឹងឯងគេយកវាកាប់វាយកមុខស្វាហ្នឹងណាកាប់មកខ្វៀលវាយកអាណាអាក៏បានឲ្យឲ្យស្អាតអាមុខស្វាហ្នឹងខ្វៀលវាណាខ្វៀលមុខស្វាហ្នឹងឲ្យស្អាតហើយយកទៅដុសឲ្យស្អាតធ្វើឲ្យឆ្កឹះឆ្កឹះឲ្យស្អាតណាធ្វើមិនឲ្យចេញមុខស្វាហើយចោះចោះទៅនេះចោះពីលើក្បាលទៅនេះមកដាក់បតោងខ្សែកធ្វើខ្សែកពាក់ពាក់ខ្សែកអាហ្នឹងគឺការពារចាំមើលខ្ញុំប្រាប់ការពារអីខ្លះខ្មោចព្រាយបិសាចមមមមព្រមទាំងថ្នាំថ្នាំថ្នាំហ្នឹងថ្នាំហ្នឹងកើតមកពីអីថ្នាំហ្នឹងកើតមកពីកូនគេខ្លះទៅគេដាក់ថ្នាំចងថ្នាំអង្គពាក់ថ្នាំអង្គអញ្ចឹងទៅកូនយើងអត់មានដើរទៅប៉ះថ្នាំគេធ្វើឲ្យចាញ់ប្រកាច់ធ្វើឲ្យក្តៅធ្វើឲ្យគ្រុនធ្វើឲ្យឈឺមួយទៀតអាលោកអ្នកលេងអាលោកធ្នាក់លេងអាលោកលេលេងតាទាលេងអីហ្នឹងណាពួកលេងអាលោកលេងតាទាលេងមន់ព្រៃអីហ្នឹងគឺគេសិតតែប្រើថ្នាំហើយអញ្ចឹងដើរទៅប៉ះថ្នាំហ្នឹងចាញ់ទៀតកូនហ្នឹងចាញ់គ្រុនអត់ដឹងខ្លួនទេដៅខ្លួនគ្រុនអត់ដឹងខ្លួនទេអាហ្នឹងចាញ់ដែរអញ្ចឹងហើយកាលណាបើយើងពាក់អាហ្នឹងណាពាក់វាពឹបគឺលែងចាញ់ហើយចង់ទៅជួបពួកអាថ្នាំប្រភេទអីក៏ដោយពួកថ្នាំមន់ថ្នាំតាទាថ្នាំអីកូនគេពាក់កអីហ្នឹងហើយអត់ដែលចេះចាញ់គេទេហើយប្រកែបានដល់ទៅ7កូនណាតែដល់ពេលកូនទី8គឺលែងប្រខែមានន័យថាប្រើបានអឺ7មនុស្សកូនហ្នឹងធំហើយពាក់ដល់កូនទី1ហ្នឹងកូនទី1ហ្នឹងធំហើយដោះចេញបានដាក់កូនទី2បានទៀតកូនទី2ទី3ទី4ទី5ទី6ដល់ទី7ដល់ទី8ចាប់ដើមសាបហើយប្រើលែងកើតហើយនេះគឺជាក់ស្ដែងខ្ញុំមិនមែននិយាយលេងទេគឺអ្វីដែលខ្ញុំធ្លាប់ជួបខ្ញុំនិយាយប្រាប់ចែករំលែកដើម្បីជាការចេះដឹងដើម្បីជាប្រយោជន៍ហ្នឹងគឺចាស់ចាស់ពីដើមគឺគាត់ធ្វើអាហ្នឹងឯងពាក់នឹងកក្មេងៗព្រោះវានេះនេះនេះអាមុខស្វានេះអាមុខស្វាហ្នឹងមុខបន្លាចមុខបន្លាចមុខអឺពវលសត្រូវឲ្យទៅវិញអញ្ចឹងគោនឹងគងហើយពាក់បានណាហ្នឹងចែករំលែកប៉ុណ្ណឹងអរគុណច្រើនវីដេអូមានប៉ុណ្ណឹងឯង bye bye.